ចាសសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តអានិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ទាំងអស់គ្នាចាសថ្ងៃនេះខ្ញុំនឹងនាំអារម្មណ៍បងប្អូនទាំងអស់គ្នាមកស្វែងយល់អំពីអត្ថបទមួយចាសដែលតាក់ទងជាមួយនឹងចំណេះដឹងចាសដែលមានចំណងជើងថាត្រឹម2ជប់ប៉ុណ្ណោះបបុំមាត់ធ្លាប់តែខ្មៅនិងប្រែជាស៊ីចម្ពូចាសអញ្ចឹងមុននឹងចូលទៅដល់ចាសខ្លឹមសាររបស់អត្ថបទរបស់យើងចាសសូមបងប្អូនកុំភ្លេចជួយចុច Subscribe ម្នាក់មួយផងណាចាសចាសអញ្ចឹងកុំឲ្យខាតពេលវេលាយូរចង់ដឹងថាដើម្បីបំបត្តិចាបញ្ហាបបុំមាត់ខ្មៅនឹងតើយើងត្រូវធ្វើយ៉ាងណាខ្លះចាសូមតាមដានជាមួយនឹងខ្ញុំបងប្អូនគ្នាចាតើអ្នកកំពុងតែខ្វល់ខ្វាយជាមួយនឹងបបុំមាត់ពណ៌ខ្មៅមែនទេចាបបុំមាត់គឺជាផ្នែកមួយដែលជួយលើកកម្ពស់សម្រស់របស់សុភាពនារីទាំងឡាយឲ្យកាន់តែមានភាពទាក់ទាញហេតុនេះហើយតើពួកគេតែងតែប្រួយបារម្ភចំពោះបញ្ហាបបុំមាត់ខ្មៅចារហូតមានអ្នកខ្លះហ៊ានចំណាយប្រាក់ទិញផលិតផលថ្លៃៗមកប្រើប្រាស់ទៀតផងចាទោះជាយ៉ាងណាក៏ដោយអ្នកពុំចាំបាច់ព្រួយបារម្ភទៀតឡើយចាបញ្ហាបបូរមាត់ខ្មៅអាចដោះស្រាយបានដោយប្រើរមៀតចារមៀតត្រូវបានគេប្រើប្រាស់ធ្វើជាគ្រឿងផ្សំសម្រាប់ថែរក្សាសម្រស់អស់ជាច្រើនសតវត្សមកហើយមិនថាបញ្ហាស្បែកនៅលើដងខ្លួនឬផ្ទៃមុខនោះទេចាមិនតែប៉ុណ្ណោះថ្មីៗនេះចាអ្នកជំនាញបានរកឃើញថារមៀតអាចព្យាបាលបញ្ហាបបូរមាត់ខ្មៅឲ្យប្រែជាពណ៌ស៊ីចម្ពូយ៉ាងមានប្រសិទ្ធភាពចាចម្ពូធាតុផ្សំគឺរមៀតកិនជាម្សៅមួយស្លាបព្រាបាយចាទឹកដោះគោចាអួមួយស្លាបព្រាកាហ្វេចាចម្ពូរបៀបអនុវត្តចាទី1ចោកធាតុផ្សំទាំងពីរមុខនេះលាយបញ្ចូលគ្នារហូតក្លាយជាល្បាយសាច់មួយចាទី2បន្ទាប់មកលាបល្បាយនេះលើបបូរមាត់ទាំងខាងលើទាំងខាងក្រោមឲ្យសាប់ល្អចាហើយទុកមួយជប់ចាទី3លុបព្រឹកឡើងសូមយកកូនកន្សែងស្អាតជ្រលក់ចាសំទោសជ្រលក់ចូលទៅក្នុងចាទឹកក្តៅអ៊ុនៗហើយជូតសម្អាតចេញចាទី4នៅក្នុងរយៈពេល2ថ្ងៃចាអ្នកនឹងឃើញប្រសិទ្ធភាពបណ្ដាបណ្ដាទោះជាយ៉ាងណាក៏ដោយប្រសិនបើអ្នកមានបបូរមាត់ខ្មៅខ្លាំងចាត្រូវចំណាយពេលយូរបន្តិចទើបអាចព្យាបាលឲ្យប្រែជាពណ៌ស៊ីចម្ពូដូចបំណងចាអញ្ចឹងចំពោះចាបងប្អូនដែលមានបញ្ហាបបូរមាត់ខ្មៅចាអាចចាសាកល្បងនៅវិធីដែលខ្ញុំបានរៀបរាប់ខាងលើនេះចាដើម្បីឲ្យបបូរមាត់ចាបបូរមាត់របស់ជើងចាប្រែជាពណ៌ស៊ីចម្ពូបានស្រស់ស្អាតផងដែរចាចាអញ្ចឹងចំពោះអត្ថបទដែលខ្ញុំជម្រាបជូនបងប្អូនគឺមានតែប៉ុណ្្នឹងចាសូមអរគុណសម្រាប់ការតាមដានអត្ថបទមួយនេះផងដែរចា